តែពីមក្រមុំទៅមុនស្រគេខ្ញុំញាក់ព្រើតហ្មងខ្ញុំថាចេះអឺក្រមុំអញមិនគួរអស់មួយតែក្រោយទេខ្ញុំគិតសម័យថាចេះខ្ញុំចង់លែងលះស្ដាយណាលោកអើយស្ដាយពីមក្រមុំតែគេចៃចង់លែងលះស្ដាយខ្លួនស្ដាយប្រានបងរុកបងចោមបងកាយមិនគួរប៉ុណ្្នឹងថារាសាមិនគង់ឲ្យថាក្រោយយកបាទអីយ៉ៃខ្ញុំម្ដងនេះលេចាស់ដៃតែម្ដងស្រាប់តែគាត់នឹកឃើញស្ដាយព្រហ្មចារីយ៍ហើយចង់រំលឹកអនុស្សាវរីយ៍កាលនៅពីវ័យក្រមុំចង់ឲ្យតាចាបជាអ្នកសំដែងតួចំនួនតែក្រូចចាំមើលតើនឹងមានរឿងអ្វីកើតឡើងមកក្មេងនេះមានសារនឹងចំណានឹងឈួតទៀតណែអ្នកប្រឡងនេះពីចាស់បុរាណគេបានចាស់ចែងមកហើយគេថាអ្នកខ្លាហានប៉ុណ្ណាក៏នៅតែចាញ់បោកល្មិចស្រីស្អាតដែរចូលរួមសើចសើចកំសាន្តរាល់សប្តាហ៍សូមរង់ចាំទស្សនានៅរៀងរាល់ថ្ងៃសុក្រវេលាម៉ោង9ដល់ម៉ោង10យប់និងផ្សាយជូនទស្សនាឡើងវិញនៅរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលពី Nine Color Production តាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយគត់អើក្មេងបងកូនប្រសាបងនាំមកជូនដោយរាល់ជាស្រស់ស្រាយបែបធម្មជាតិរសៀលហើយនេះណែទឹកតែត្រឡាចូលសាមូរ៉ៃឆ្ងាញ់ដល់ដំណក់ចុងក្រោយ